កាលពីព្រេងនាយមានវត្តអារាមដ៏ចំណាស់មួយស្ថិតនៅយ៉ាងស្ងប់ស្ងាត់តាមបណ្ដោយដងទន្លេមេគង្គដ៏ធំល្វឹងល្វើយដែលមានទឹកហូរជួរពពកពេញមួយឆ្នាំនៅក្នុងវត្តនោះមានលោកនេនមួយអង្គព្រះនាមធុនដែលជាបុគ្គលមានចិត្តមេត្តាសន្តោសប្រណីដល់សពសត្វទាំងឡាយលើលោករៀងរាល់ព្រឹកព្រលឹមក្រោយពីត្រឡប់មកពីនិមន្តបិណ្ឌបាតតាមភូមិឋានវិញលោកនេនធុនតែងតែនិមន្តទៅកាន់មាត់ទឹកដើម្បីសញ្ជឹងគិតពីសច្ចធម៌និងមើលសម្រស់ធម្មជាតិដែលហ៊ុំព័ទ្ធជុំវិញអារាមដ្ឋានដ៏សុខសាន្តនោះថ្ងៃមួយខណៈពេលដែលព្រះអាទិត្យកំពុងបញ្ចេញពន្លឺពណ៌មាសចាំងជះលើផ្ទៃទឹកដែលកំពុងរំកិលខ្លួនតិចតិចលោកនេនធុនបានឮសូរសម្រែកដ៏ខ្សោយស្រួយស្រែចេញពីក្នុងគុម្ពត្រាំងក្បែរមាត់ច្រាំងទន្លេដែលពោពេញដោយភក់ច្រាំដោយក្តីមេត្តានិងភាពឆ្ងល់លោកនេនក៏បាននិមន្តទៅក្បែរនោះហើយក៏ប្រទះឃើញកូនក្រពើតូចមួយដែលទើបនឹងញ៉ាយចេញពីសុទ្ធបានមិនយូរប៉ុន្មានវាហាក់ដូចជាត្រូវបានមេរបស់វាបោះបាំងចោលឬប្រហែលជាវង្វេងចេញពីហ្វូងក្នុងពីមានតែជំនន់រាងកាយដ៏តូចចលឹងនោះកំពុងតែញ័ររន្ទត់ដែលធៀបត្រជាក់និងភាពភ័យខ្លាចជាពន់ពេកដែលធ្វើឲ្យលោកនេនមិនអាចដាច់ចិត្តទុកវាឲ្យស្លាប់នៅចំពោះមុខបានឡើយដោយក្តីអាណិតអាសូរដែលដកជាប់ក្នុងសន្តានលោកនេនធុនបានសម្រេចចិត្តលើកយកកូនក្រពើនោះមកចិញ្ចឹមនៅក្នុងវត្តដោយដាក់វាឲ្យរស់នៅក្នុងពាងទឹកធំមួយនៅខាងក្រោយกุฏิលោកនេនបានដាក់ឈ្មោះវាថាអាធុនដើម្បីជាការរំលឹកដល់ទំនាក់ទំនងរវាងលោកនិងវារៀងរាល់ថ្ងៃលោកនេនតែងតែចែករំលែកអាហារដែលបានមកពីការដាក់ទានអ្នកភូមិដូចជាត្រីតូចៗនិងសាច់សេសសល់ទៅឲ្យអាធុនស៊ីមិនដែលខានឡើយលោកនេនតែងតែសូត្រធម៌ឲ្យវាស្ដាប់ជារៀងរាល់យប់ដោយសង្ឃឹមថាពន្លឺធម៌នឹងជួយលាងជម្រះចិត្តសាហាវរបស់វាបានខ្លះពេលវេលាកន្លងផុតទៅយ៉ាងឆាប់រហ័សអាថនក៏ចាប់ផ្ដើមធំធាត់ឡើងពីមួយថ្ងៃទៅមួយថ្ងៃហួសពីការស្មានវាហាក់ដូចជាមានវិញ្ញាណដឹងខុសត្រូវនិងមានភាពឆ្លាតវៃខុសពីសត្វក្រពើព្រៃធម្មតារាល់ពេលដែលលោកនេនធុនសូត្រធម៌មេត្តាភាវនាអាធុនតែងតែវាចេញពីកន្លែងស្នាក់នៅមកក្រាបស្ងៀមស្ងាត់ក្បែរជើងរបស់លោកនេនហាក់ដូចជាកំពុងជ្រះថ្លាក្នុងសីលធម៌ដែលលោកបានបង្ហាត់បង្ហាញភាពស្និទ្ធស្នាលរវាងមនុស្សដែលជាអ្នកសាងសិលនិងសត្វព្រៃដ៏សាហាវនេះបានក្លាយជាចំណងមិត្តភាពដ៏ចម្លែកមួយដែលអ្នកនៅក្នុងវត្តនិងសិស្សគុណដទៃទៀតមើលឃើញដោយក្តីងឿងឆ្ងល់ជាខ្លាំងទោះជាយ៉ាងណាក៏ដោយធម្មជាតិនៃសត្វសាហាវមិនមែនងាយនឹងកែប្រែបានទាំងស្រុងឡើយកាលណាអាធុនកាន់តែធំរូបរាងរបស់វាចាប់ផ្ដើមគួរឲ្យคล้ายខ្លាំងឡើងជាលំដាប់ស្បែកដែលធ្លាប់តែទន់ចាប់ផ្ដើមប្រែជាគ្រឿងរឹងនិងមានស្រកាកាសក្រាស់ដូចជាដុំថ្មចំណែកធ្មេញដែលធ្លាប់តែតូចឆ្មាក៏ប្រែជាស្រួចនិងមានកម្លាំងរឹងមាំគួរឲ្យខ្លាចអ្នកភូមិដែលអញ្ជើញមកធ្វើបុណ្យទាននៅវត្តចាប់ផ្ដើមមានការងឿងឆ្ងល់និងភ័យខ្លាចនៅពេលឃើញសត្វដ៏គ្រោះថ្នាក់នេះរស់នៅក្បែរលោកនេនពួកគេចាប់ផ្ដើមខ្សឹបខ្សៀវគ្នាពេញភូមិថាតើសត្វព្រៃអាចខ្លាចជាសត្វស្លូតបួតបានរហូតមែនដែរឬទេចុះបើថ្ងៃណាមួយវានឹកឃើញសភាវកិច្ចព្រៃផ្សៃរបស់វាតើនឹងមានរឿងអ្វីកើតឡើងចំពោះលោកនេនដ៏ស្លូតត្រង់និងអ្នកភូមិដែលនៅជុំវិញនេះទោះបីជាមានការព្រមានពីសំណាក់ចៅអធិការវត្តក៏ដោយក៏លោកនេនធុននៅតែជឿជាក់លើអំណាចនៃក្តីមេត្តាលោកជឿថាសូម្បីតែសត្វសាហាវបំផុតក៏អាចចោះចាញ់នឹងសេចក្តីស្រឡាញ់ដ៏បរិសុទ្ធបានដែរប៉ុន្តែសេចក្តីស្ងប់ស្ងាត់ក្នុងវត្តមិនអាចស្ថិតស្ថេរបានរហូតឡើយនៅពេលតែអាធុនមានរូបរាងធំសម្បើមពេករហូតដល់ពាងទឹកលេងអាចដាក់រូបរាងវាបានទៀតលោកនេនក៏សម្រេចចិត្តនាំវាទៅលេងក្នុងស្រះទឹកជ្រៅមួយក្បែររបងវត្តមុននឹងលេងវាលោកនេនបានលូកប្រហាអង្អែលក្បែរអាធុនថ្នមរួចផ្ដាំផ្ញើឲ្យវាធ្វើជាសត្វល្អមិនត្រូវបៀតបៀនអ្នកណាឡើយលោកមិនដឹងតតែសោះថានេះគឺជាចំណុចចាប់ផ្ដើមនៃសោកនកម្មដែលនឹងកើក្រើកពេញដងទន្លេនៅថ្ងៃខាងមុខខ្យល់រដូវវស្សាចាប់ផ្ដើមបក់មកកាន់តែខ្លាំងបង្កើតជាសូរក្រហមតាមដើមឈើហាក់ដូចជាប្រផ្នូលអាក្រក់ដែលកំពុងលាក់ខ្លួនក្នុងផ្ទៃទឹកដ៏ស្ងប់ស្ងាត់នោះក្នុងផ្ទៃទឹកដ៏ស្ងប់ស្ងាត់ដែលកំពុងលាក់ទុកនៅប្រផ្នូលអាក្រក់នោះអាធូនបានលិចបាត់រូបរាងទៅក្នុងភាពងងឹតនៃបាតស្រះបន្សល់ទុកតែពពុះទឹកតូចៗដែលផុសឡើងលើផ្ទៃទឹកតែប៉ុណ្ណោះលោកនេនឈើមើលទៅផ្ទៃទឹកដោយកែវភ្នែកពោពេញដោយក្តីមេត្តានិងការព្រួយបារម្ភក្នុងពេលតែមួយលោកមិនដឹងទេថាចាប់ពីវិនាទីដែលអាធូនបានប៉ះនឹងទឹកស្រះដ៏ធំទូលាយនេះសភាវគតិព្រៃរបស់វានឹងចាប់ផ្ដើមដុះដាលឡើងវិញបន្តិចម្ដងជំនួសឲ្យភាពស្លូតបូតដែលធ្លាប់មានកាលពីក្នុងពាងទឹកតូចនោះខ្យល់ព្យុះដែលបក់មកកាន់តែខ្លាំងបានធ្វើឲ្យទឹកស្រះបក់រលកខ្ជុលហាក់ដូចជាកំពុងធ្ងោបាពីទុកសោកដែលមិនទាន់មកដល់នាថ្ងៃអនាគតពេលវេលាបានកន្លងផុតទៅអស់ជាច្រើនខែអាធូនបានធំធាត់លឿនខុសពីធម្មតារូបរាងរបស់វាដែលធ្លាប់តែទូចច្រឡឹងប្រែជាធំមហិមាស្បែកខ្នងឡើងស្រកាគ្រឿមដោយផ្ទាំងថ្មភ្នំហើយកន្ទុយដ៏រឹងមាំរបស់វាអាចវាយបំបែកផ្ទៃទឹកឲ្យខ្ទុះខ្ទាបានយ៉ាងងាយរៀងរាល់ព្រឹកព្រលឹងលោកនេនតែងតែនិមន្តមកក្បែរមាត់ស្រះដើម្បីយកចំណីមកឲ្យវានិងសូត្រធម៌ឲ្យវាស្ដាប់ដោយសពដង
ขนมกำลงเปลดำบงอาโทนเนอแต่บังหายเพียกสนิทสนาลเวียตั้งแต่แฮลเมือกเจ็ดลูกเนนรุ่ยเงือบกบาลางหักโดยจีจังสดับโทออบรมเจ็ดปันใต้ในเปลได้รูปเรียงระบาเวียทมดอลกำรัดมวยได้สระตึกวอดแรงอักฟดอลอาหารกรุบกรอนสำหรับกระเปดอทมระบาเวียพีบเสรเคลียนบานจับประดามฟลักฟดอเอาไว้กรุบยางสเพียวกเตเจียสัตสหาวจับประดามกรุบดันดับเลือการประดาวออบรมแต่งไล่ได้ลูกเนนฉลอดประดังเอาแก้วพเนกปอเลืองตมระบาอาโทนจับประดามปลายเจียกระหางงั่งโนเปลยกเวียแรงสำเลิงมือลูกเนนโดยกระไดสระลังด้วยมุ่นเตียดเฮาปันไตบ่ายจีสำเลิงมือคล่องในพลากมือยางได้เธอเอาลูกเนนมีอารมณ์อยากใส่มันอยู่บนม่านโซคเนดกรรมดำบงบานกาดไหลนยบมุ้ยได้เมฆงงเงิดสรุปมีนสัตว์โกระเบิดผูแม่บานดาวมอกพักทึกกระบายมอดสระอาโทนดาดกงปงสำงำครูนกรอมไฟตึกบานสตูลังด้วยเพลกบันตองคำเตียงสัตว์โกนูจูตะครุงตึกอย่างสหาวโคข่าวโซสำเร็จดงหวยระบอบสัตว์โกหนึ่งสำเล็งตึกระโลกบอกบักตำแบงครูเพียบสงบสงัดในรัตรีบรรเศร้าตุกแต่สนามเชียมกระหอมจราเลือไฟตึกแดรลีบัตเตอร์บันติดมาดองสกามาเพียบนี้บานคลายเจตมหลบอักรอกระบอบเวียรอยบเวียบานลุยเชนพิสระตึกวัดดำใบบาร์บันสัตว์ปะหานะระบอบภูมิมันเจจอบมันเจหายจับปีทั้งไงเนาะมอกเนี่ยภูมิจับดังบัดสัตว์ปีหนะเที่ยบรรตอบรรตวบเพียบไพคลาดบ้านเรียกเรียดาลเป็นภูมิคือเวียนนามาแนกเฮียนดาลกระแบสระตึกวัดเนื้อไปยบไหลแนคละนิยายทาเมียนบิสัยตึกกำปงแหลกคลวนคละเตียดสองสายทาเจสัตกระเปอระบะลูกเนนปนแต่ได้สาการกรบดอยเพรสองพวกเคมันเฮียนต่อว่าคลังไหลลูกเน้นบานดังเรื่องนี้อย่างฉบาดลูกบานพเจยีมตูนเมียนอาทนนิมนต์โมอังกุยหมดตึกหายสดถอเมตาถอจิชานจอบปันแต่เวียกันแต่สหาวเตาเวียมันตรำแต่มันสดับลูกเนนบนเนาะเตแถมแต่เงือบกระบาลบรรเจนทมิงดมุดสวยดักลูกเตียดพองกำลังบารมีได้เวียตะตัวบานปีการเนื้อกบายวดอารามใบที่คลายจีอาวุธดอกกรวดทนักได้ถือไอเวียมินกำลังเลิกปีศาจกระเปอธรรมดาระหดดอยหยบมวยได้เมียนเพลียงเทลียกทมจิงรอดองตึกจำนวนบานลางจุนเหล็กเวียแสรหนึ่งสระตึกวอดกำรึดตึกบานลางกระโปโฮเฮียตึกต่อจอบจมวยดองตนเลทมได้เนินมันชิงไงประมาณนี่คือจีเอากาได้อาทนรงจำมุกจีอยู่เวียบ้านปลายกำลังดอมาฮิมาระเบเวียฮาวเจนไปสระตึกวอดได้ทลับจีกำลังจินจำใบบัดเวียเฉพาะตึกการปฏิตึกดอทมเลวงเลเวยในตนเลเมกงมุนหนึ่งจากเจนตัวบัดอาทนบ้านเงือบกับบานลังเลปฏิตึกสำลังเมืองตัวกุดลูกเนียนจีเลือกจงกรอยแก้วพนัยกระบอกเวียมันแม้นจีแก้วพนัยกระบอกสัตจินจำติดลายบรรทายเวียคือจีแก้วพนัยกระบอกสลัดกระเปอได้โป้เป็นดอยมหิจตาหนึ่งการสริเคลียนเวียบานแฮลไวกันตุยบัดตึกรงจรอนตึกโฮอย่างเลือนเนื้อเป็นพลึกล้างลูกเน้นนิมุนหมอกหมอดสระเคยตายพิบเตเตสอาดหนึ่งด่านได้อาทุนบานบาเจนเตยลูกดอกดังหามทุ้มแต่งกระไดบารอมจีปนเปกปลุกลูกดังทัศน์ได้ลูกเทลบอนัดอโซไอเหล่านี้บานคลายจีมจุราชกรงปีตึกได้คิเมนนาไอบังกราบานอาทุนแรงจี้อาทุนรบาลูกเตียดให้วีกงปงตะเทือดำนาวตัวการภูมิฐานเสงตามดองตุนเลบุงก็พีบไผ่ร้นถดหนึ่งรงจำการสังศึกชมพูชูเวสนาระบเวียพีบสงบสงัดในดองตุนเลเทอบ้านจำนวนโดยเสกโดยสลับได้กำปงแลกคลวนตามกลมแตรงลูกเนนบ้านตรำไตบัดพระเนตรรวยสวดพอไม่ติดทัวอุเตสสมอยโกรกายนิชับกลองพดเตอปันแต่กำลังจุดโลกหนึ่งจะบัดท่าโซกนาฏกรรมปิดปรากฏเติบแต่จับประดามแต่ปนเนาะขณะโน้ปไตเมกจับประดามหลังปอกระหมโดยเชียมเชี่ยประพนนท่าทางไงสายนมีเรื่องราวกันแต่อักรอกาดลางในกรงตึกใดดองตุนเลนี้จิมันคานเรียตรีกาลดอแซนเวงชไงบ้านกันหลงพอตื้อจุ่มนัวมกวิ่งเนื้อปนลือเปรอัตเต็ดปัวเมียได้จังฉลกดมโบลวิเฮโบราณในวัดอารามดอสงบสงัดลงเน้นได้เมียนจัดบริสุทธิ์หนึ่งโป๊ปิงได้กระไดเมตาบ้านจำนายปีลเป็นงุยปรึกดำใบโสดทอบุงสวงสมสิกได้ซุกดอซับสัตโลกม้นหนึ่งสำเร็จจัดเฟือดำน้าดอเวงชไงฉลองกัดดองตนเล่ได้โป๊ปิงตะดอยอาถากำบังหนึ่งกรุธนักสัตว์กระเปือได้โลกบานจุยสังครูปีมอดสกได้สลับกาปีชรันชนะมุนโนไอเหล่านี้เวียบานทมทอดเมียนกำลังคลางคลาออสจาหากใบโดยจีสได้ในดองตึกดอเมียงอำนาจรอดึงหามจิงโจระบ่อเวียแต่งแต่บังกอบเนยเพียกได้เพียบอย่างเฉลียวเฉยจงพุ่มไปจัดกุนได้บ้านพดอชีวิตทำไมดองเวียเจียนิกนิรอนเนื้อเปียได้ลูกเนนเชียนเชืองจกตึกขนงตึกตุนเลดอตรแจ็กสรีฟกรเปอร์ดอเมียนเพียกได้เพียบบานอันดาดคลวนลางยืดปีกรอมปไตตึกรงจำตะตัวโลกมากุ้งเลือกน้องดอรึ่งมอมระเบาเวียดำหนาวนี้มันแมนจีการกำสานลอยพันใต้จีเบสกรรมเมตาท้อดำใบตือสัวสกตุกโยมเงียดแด่กำปุ้งรงตุกเวทนีพไต้ตึกตุนเลเมกงแด่ฉลอดแต่หัวสงบสงัดปลายจีเมระโลกคลังอย่างจำลายแด่มันทรวบเมียนพิมลหมอกเมฆจับประดามกรุบดันดับโดยประปุกปอประเพกรักมึกแด่น้อหมกเลือกช่อกันตรากบอกหมกเลือพไต้ตึกอย่างสะห้าวโคเขาสำเล้งโกลนหรือโซกระหิมเป็นอากาศไปหาหากโดยจีเมียนบิสากตึกกำปงแต่คังสำบาหนึ่งเอาไว้เมื่อยได้เมื่อมันคืนสัตว์กระเปอบ้านพิเยียมแฮลต่อสู้หนึ่งจรอนตึกได้โฮบันจัดขณีคลังตึกเตอเวียเมียนกระไดบารามอย่างคลังบำพดจำโปสวัตเพียประบวโลกเนน
រាល់ពេលដែលរលកធំបោកផ្ទប់មកលើរូបកាយវាតែងតែខំប្រឹងទប់លំនឹងឲ្យអស់ពីសមត្ថភាពដើម្បីកុំឲ្យលោកនេនធ្លាក់ចូលទៅក្នុងទឹកដ៏ជ្រៅប៉ុន្តែព្យុះកាន់តែមានភាពខ្លាំងក្លាឡើងរហូតដល់ចំណុចមួយដែលសត្វក្រពើមានអារម្មណ៍ថាវាអាចនឹងមិនអាចការពារម្ចាស់វាបានទៀតទេក្នុងរាដ៏មានអាសន្នបំផុតនោះក្រពើមានគំនិតមួយដែលវាជឿជាក់ក្នុងចិត្តសត្វទេរឆានថាជាការសង្គ្រោះដ៏ល្អបំផុតវាចង់ការពារលោកនេនឲ្យផុតពីភាពត្រជាក់និងការលង់ទឹកក្នុងភាពស្លិនស្លោនិងក្តីស្រឡាញ់ដ៏ជ្រាលជ្រៅហួសប្រមាណវាបានហាមាត់យ៉ាងធំរួចលាបលោកនេនចូលទៅក្នុងពួកយ៉ាងថ្នមដោយសង្ឃឹមថាពួករបស់វានឹងក្លាយជាជម្រកដ៏មានសុវត្ថិភាពបំផុតពីគ្រោះធម្មជាតិនេះវាបាននាំលោកនេនឆ្លងកាត់ឧបសគ្គនៃរលកបោកបក់ទាំងឡាយរហូតដល់បានទៅដល់ច្រាំងម្ខាងទៀតដោយភាពជឿជាក់នៅពេលដែលព្យុះបានរលាយបាត់ទៅវិញហើយភាពស្ងប់ស្ងាត់នៃព្រៃកោងកាងបានត្រឡប់មកវិញសត្វក្រពើបានវ៉ាឡើងមកលើដីខ្សាច់សក្បួកមាត់ទឹកវាបានខ្ញាក់លោកនេនចេញមកវិញដោយក្តីរំភើបញាប់ញ័រដោយសង្ឃឹមថានឹងឃើញស្នាមញញឹមមេត្តារបស់លោកម្ដងទៀតប៉ុន្តែក្តីសង្ឃឹមរបស់វាត្រូវបានជំនួសមកវិញនូវភាពទុក្ខស្លុតនិងភាពស្ងប់ស្ងាត់ដ៏គួរឲ្យច្រែករូបកាយរបស់លោកនេនបានសន្លប់បាត់ស្មារតីហើយគ្មានដង្ហើមចេញចូលទៀតឡើយភាពខ្វះការយល់ដឹងរបស់វាបានធ្វើឲ្យបំណងល្អការសង្គ្រោះប្រែជាសោកនាដកម្មយ៉ាងខ្លោចផ្សាបំផុតលោកនេនបានសោយសុគតដោយសារការថប់ដង្ហើមនៅក្នុងពួករបស់វាបាត់ទៅហើយសត្វក្រពើបានស្រែកយំយ៉ាងខ្លាំងសម្លេងរបស់វាលាន់ឮខ្ទោខ្ទាពេញព្រៃព្រឹក្សាវាបានដឹងខ្លួនថាភាពល្ងងខ្លៅរបស់វាបានបំផ្លាញជីវិតមនុស្សដែលវាស្រឡាញ់និងគោរពបំផុតក្នុងโลกដោយមានវាបដិសារីយ៉ាងធ្ងន់ធ្ងរនិងក្តីសោកសៅដែលមិនអាចថ្លែងបានវាមិនព្រមចាកចេញពីសពរបស់លោកនេនឡើយវាបានក្រាបនៅក្បែរសពនោះដោយមិនស៊ីមិនផឹកនិងមិនព្រមចោលទឹកវិញរហូតដល់រូបកាយដ៏ធំអស្ចារ្យរបស់វាប្រែទៅជាថ្មរឹងមាំនៅក្បែរមាត់ទឹកនោះឯងរឿងរ៉ាវនេះបានក្លាយជាដំណើរដ៏រំភើបញាប់ញ័រដែលនឹងស្រុកតែងតែនិយាយប្រាប់កូនចៅតទៅគ្នាអំពីក្រពើលោកនេនរូបសំណាកក្រពើថ្មនោះនៅតែស្ថិតនៅទីនោះជាសាក្សីនៃភក្តីភាពនិងសេចក្តីស្រឡាញ់ដែលមិនអាចកាត់ថ្លៃបានប៉ុន្តែក៏ជាការរំលឹកដល់មនុស្សគ្រប់គ្នាថាសេចក្តីស្រឡាញ់ដែលខ្វះការពិចារណានិងការការពារដែលជ្រុលហួសហេតុអាចនាំមកដោយការបាត់បង់ដ៏ធំធេងដែលមិនអាចវិលត្រឡប់វិញបានឡើយជារៀងរហូត